សួស្តីទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំមកបង្ហាញពីរបៀបក្នុងការ add page ចូល BM របស់យើងណាអញ្ចឹងដើម្បី add page ចូល BM បានដំបូងបងប្អូនទាំងគ្នាទៅចូល BM សិនមកចូល BM បងប្អូនទាំងអស់គ្នាហើយបន្ទាប់ពីចូល BM មកបងប្អូនមើលកន្លែងនេះក្រុម account នេះមានពាក្យថា page ចុចលើពាក្យ page ហ្នឹងមកបាទចុចលើពាក្យ page នេះមកហើយបន្តមកទៀតចុចពាក្យ add ឬក៏ចុចខាងលើនេះក៏បានដែរអត់អីទេអញ្ចឹងបន្ទាប់ពីយើងចុចហើយយើងយកលើគេនេះបាទ add an existing Facebook page ចុចលើហ្នឹងមកហើយមកដល់កន្លែងនេះយើងត្រូវការទៅ copy link page example អញ្ចឹងខ្ញុំ copy link page នេះមកហើយបន្ទាប់ពី copy ហើយយើងចូលមកកន្លែង add page វិញមកហើយយើងត្រូវការ pass វាចូលមកអូខេអញ្ចឹងវាត្រូវការ load page ចូលមកហើយបាទអញ្ចឹង load page ចូលមកហើយយើងចុច next បន្តទៀតទៅហើយកន្លែងនេះយើងចុច next ក៏បានឬក៏កន្លែងនេះយើងដាក់ not ready to invite people មានន័យថាយើងអត់ទាន់ចង់ invite ទៅ people ណាផ្សេងទេអញ្ចឹងយើងអាចចុចអានេះមកហើយយក confirm ចុចគ្រីសមកហើយចុចពាក្យថា add page វាទៅការផ្ញើសារទៅ WhatsApp អញ្ចឹងទាំងអស់គ្នាគាត់ទៅវាយលេខកូដ WhatsApp ចូលទៅតែប៉ុណ្្នឹងមកគឺអូខេបានហើយអាចចូលទៅកាន់ add page ចូលក្នុង BM បានហើយអរគុណទាំងអស់គ្នា